ឥឡូវយើងមកសាកពីវិធីគុណរហ័សវិធីគុណរហ័សគឺអត់មានប្រើកាសចូលទេណាយើងមានបិចមួយចំនួនដែលយើងចង់គុណបើសិនយើងឃើញតលេខវាមានទី2ដូចគ្នាណាអូខេ25គុណជាមួយ25មានន័យថាក្បាលមុខនេះគឺលេខដូចគ្នាហើយកទុយគឺ5ដូចគ្នាអញ្ចឹងទី1អ្វីដែលយើងសង្កេតបានហ្នឹងគឺថា5គុណ5 25អាលេខកទុយវាដឹងតែ25ហើយចំណែកលេខខាងមុខគឺយើងយកអាលេខ2នៅខាងមុខនេះបាទគុណជាមួយនឹងលេខធំជាងវាបន្ទាប់បាទធំជាងវាបន្ទាប់មិន2ដែរគឺ3អញ្ចឹងយក2គុណនឹង3យើងបាន6ចាំសិនអ្នកនរគ្នាយក25គុណនឹង25វាចេញ2គុណនឹង3 6 625ឥឡូវម្ដងទៀតណាយើងយក45គុណ145អញ្ចឹងលេខធំបន្ទាប់ពីលេខ4គឺលេខ5អញ្ចឹងយើងយក4គុណជាមួយនឹង5វាចេញ20ហើយកទុយវាដឹងតែ25ហើយ20 25បាទឥឡូវ75ដូចគ្នាអញ្ចឹងបាទលេខ7បន្ទាប់ពី7គឺ8 7 8ដងប៉ុន្មាន7មួយដង56បើយើងមានលេខអ្នកទាំងអស់គ្នាត្រូវតែចេះស្ទាត់ហើយអាហ្នឹងបាទយើងមកដល់កម្រិតនេះគឺយើងត្រូវធ្វើម៉េចសូត្រមានលេខយើងឲ្យចាំឲ្យស្ទាត់ឲ្យបើសិនយើងមិនតន់ស្ទាត់ទេវឹកហាត់ទៅបាទវឹកហាត់ទៅឥឡូវបន្ទាប់ពី9ប៉ុន្មាន9 10អាហ្នឹងបាទមិនអត់ពិបាកទេ9 គុណ10 90អញ្ចឹង90 20 25ឥឡូវអ្នកទាំងអស់គ្នាសាកគុណនេះមួយទៀតអញ្ចឹងណា85គុណ85ស្មើបានបាទហើយអ្នកអរគុណអាចខមមិនខាងក្រោមមកខ្ញុំអញ្ចឹងដាក់លេខ1មកបាទដាក់លេខ1បាទបន្ទាប់មកយើងថា85គុណ85ស្មើបានហេបាទឥឡូវមកយើងមកមើលកម្រិត2កម្រិត2របស់យើងគឺលេខដដែលបាទខាងមុខដដែលខាងមុខដូចគ្នាដដែលប៉ុន្តែខាងក្រោយគឺវាបូកចូលគ្នាស្មើបាននេះអ្នកអរគុណសាកបូកមក3 7ប៉ុន្មាន3 7 10អញ្ចឹងមកក្នុងករណីដែលលេខខាងមុខវាដូចគ្នាហើយខាងក្រោយបូកចូលគ្នាស្មើ10តែអរគុណធ្វើដោយវិធីខាងលើអញ្ចឹងយើងយក2 2គុណនឹងលេខធំយើងវាបន្ទាប់គឺ3អញ្ចឹង2គុណនឹង3គឺ6បន្ទាប់មកយកអាលេខក្រោយនេះគុណគ្នាអាឡាមុនយក5គុណ5ចេញ25ឥឡូវយើងយកក្រោយគុណគ្នាយើងយក3គុណនឹង7វាចេញ20 21ភាសាទៀងទាត់មើលទៅឃើញហ្នឹងគឺដូចគ្នាទេបាទលេខ4គុណជាមួយលេខធំយើងវាបន្ទាប់គឺលេខ5យើងនិយាយបាន20បាទ4គុណ1 5 20 1គុណជាមួយនឹង9គឺ9អ្នកនរគ្នាទៅដឹងណាលេខខាងក្រោយគឺ2ខ្ទង់2ខ្ទង់អញ្ចឹង9យើងអត់សរសេរលេខ9យើងសរសេរលេខ09អូខេ09អូខេឥឡូវយើងមើលឡាយនេះគឺ7គុណជាមួយនឹង8ប្រហែល7គុណលេខធំយើងវាមកលេខគឺ8 7គុណនឹង3 56 56អានេះ4គុណជាមួយនឹង6គឺវា24អញ្ចឹងយើង56 20 24គ្នាណែបជាភាសាទៀតណាលើក្នុងករណីតែលេខហ្នឹងវាក្បាលដូចគ្នាណាបាទលេខដូចគ្នាអូខេអានេះ8អានេះ8ដូចគ្នាអញ្ចឹង8គុណជាមួយនឹងលេខធំយើងវាមកខ្ទង់គឺ9 8គុណ9 72យើងដឹងហើយ72មកកតុយ2គុណនឹង8ប្រហែល15 16ចឹងអ្នកនរគ្នាអាចខមមិនមកឥឡូវខ្ញុំដាក់សំហាត់មួយឲ្យអ្នកនរគ្នាពីសំហាត់ហ្នឹងគឺយកឥឡូវយើងថាចេះអោប៉ាឥឡូវថា91គុណជាមួយនឹង99ចុះហេតើចម្លើយវាប្រមាណចឹងអ្នកនរគ្នាអាចខមមិននៅខាងក្រោមលេខ2គុណចម្លើយខ្ញុំមកខមមិនចេញលេខប្រមាណឥឡូវយើងមកកម្រិតទី3ហើយកម្រិតទី3ហ្នឹងគឺដូចជាមិនពិបាកដែរចង់ស្រួលជាងកម្រិត2ហ្នឹងប៉ុន្តែវាតែថាល្បិចវាខុសគ្នាអញ្ចឹងយើងគុណក្នុងការគុណយើងមើល1គុណ1ហ្មង1គុណ1 1ហ៎អើឥឡូវ2បូក1យើងយកក្បាលបូកគ្នាណាបូកគ្នា2បូក1ហ្មង3បន្ទាប់មក2គុណ1ហ្មង2គុណ1ហ្នឹង2អញ្ចឹងយើងអាចស្អី2 3 1ហ៎តែឥឡូវយើងមើលបន្តទៀតបាទយើងមើល1គុណ1ហ្មង1គុណ1 1ហ៎3បូកជាមួយនឹង4ហ្មងបាយ4 7អូខេ
3 គុណជាមួយ4ហ្មង3គុណ4 12អញ្ចឹងអ្នកនរគ្នាដឹងហើយណាតំបងគឺ1ទៅយើង1បាទ1បន្ទាប់មកយើងយកអាលេខណាអាខ្ទង់ទី2ហ្នឹងគឺវាយកមកបូកគ្នាណាអញ្ចឹងយើងបូកគ្នាបូកអាក្បាលលេខនេះណាបូកក្បាលលេខគ្នាបន្ទាប់មកអាខ្ទង់ទី3នេះគឺគុណណាគុណអញ្ចឹងយើងមក1បន្ទាប់មកបូកហើយគុណអូខេចាំមកយើងមិនដើរតាមផ្លូវរបស់យើងដំបូង1បាទបន្ទាប់មក5បូក7ហ្មងបូកបូកអញ្ចឹងវា12 12សេះ2សិនណា12សេះ2តើទុក1ណាបន្ទាប់មក5គុណនឹង7ហ្មង35 35អត្រាទុក1មិនយើងយកមកបូកគ្នាណា36ម្ដងទៀត5បូក7គឺ12 12យើងសេះ12ទេយើងទុក1ណាទុក1បន្ទាប់មកយើងយក5គុណណាគុណ1ហ្នឹង7 35 35 6 36មកលើសាអនុវត្តមួយទៀតណា1ទៅតែ1អញ្ចឹងបាទ1ដល់មកយើងបូកបូកគឺ10 10សេសលី0ត្រូវទុក1 6គុណនឹង4 24 24មក4បូក1 20 25ថានេះអាចផ្ទៀងផ្ទាត់មើលទៅឃើញហើយបាទគឺក្នុងករណីដែលកតុយយកវា1បាទក្នុងករណីដែលកតុយយក1ឥឡូវ2ខ្ទង់យើងគុណគ្នាយើងធ្វើម៉េចបាទយើងសេសលី1ដល់មកបូកដល់មកគុណឥឡូវយើងមកមើលឥឡូវសាក់អ្នកនរគ្នាសាក់អគុណលេខនេះខ្ញុំមកបាទខ្ញុំយក61គុណជាមួយនឹង21តាចេញចម្លើយមកអានេះគឺជាលំហាត់ទី3ដែលអ្នកនរគ្នាអាចគុណហើយខមមិននៅក្នុងខមមិនឲ្យខ្ញុំមកបាទហើយមួយទៀតអត់មានប្រើការ show ទេយើងប្រើអនុវត្តអាក្បួនរបស់យើងណាកម្រិត3យើងឥឡូវយើងមកដល់កម្រិត4កម្រិត4គឺវាគុណជាមួយនឹង11បាទប៉ុន្តែលេខរបស់យើងគឺ3ខ្ទង់បាទម្ដងនេះគឺ11ណាគឺគុណជាមួយបាន11អានេះគឺយើងល្បិចក្នុងការគុណជាមួយលេខ11ជាយើងមើលលេខ3ខ្ទង់បាទទីគុណគឺយើងយកកតុយគុណមួយកតុយដែរបាទអញ្ចឹងយក1គុណជាមួយនឹង3កតុយគឺចេញ3បន្ទាប់មកអា3នេះគឺយើងបូកជាមួយនឹង2ណាអញ្ចឹងមកចេញ5បន្ទាប់មកអា2នេះបូកជាមួយនឹង1ដល់មកចេញ3ណាដល់មកមកលេខចុងក្រោយគឺយើងយកក្បាលវាគុណគុណគ្នាអញ្ចឹង1គុណ1គឺ1ចំណែកអ្នកនរគ្នាតើដឹងណាអញ្ចឹងយើងយកកតុយបូកគុណគ្នា1គុណ1 3មកបាទអញ្ចឹងយើងគុណចឹងអាហ្នឹងយក1គុណគុណជាមួយអាលេខកតុយនេះណាបាទគុណជាមួយលេខកតុយអាហ្នឹងគឺទុកអង្គទី1បន្ទាប់មកយើងបូកបាទបន្ទាប់មកយើងបូកទៀតបាទបូកទៅអស់ទុំបន្ទាប់មកបានយើងយកអាក្បាលវានេះគុណគ្នាបាទចឹងយកក្បាល1យកមកគុណអាហ្នឹងអូខេអញ្ចឹងអស់វាមាន4ទុំតោះឥឡូវយើងមកសាកអនុវត្តតាទៀតអញ្ចឹង1គុណ2វា2បាទបន្ទាប់មកយើងបូកមកបាទ2 4 6តោះយើងបូកទៅមក4 + 3ហ្មង7បន្ទាប់មកយើងយកគុណមកបាទតែមិនយើងយកតែលេខ3មកដាក់ហ្នឹងព្រោះអានេះវាលេខ1ហ្នឹងបាទអញ្ចឹងវាចេញ3តោះឥឡូវយើងមើល3មកសារទៀតណាសារទៀតអានេះវា1គុណ5យើងដាក់5មកបាទទុយ5បន្ទាប់មកយើងបូក5 + 6 11 11យើងអត់ដាក់11ទៅលើទេណាយើងដាក់11យើងដាក់1ទៅយើងត្រាទុក1 6 + 7 13 13 + 1គឺ10 14 14ត្រាទុក1ឥឡូវ1គុណនឹង7វា7 7 + 1តែយើងត្រាទុកមិញចេញ5 8អូខេមកឥឡូវយើងសាកមួយទៀតណាសាកនេះគេ11យើងទៅដដែលយើងទៅលេខ9អ9ហើយបូក9 + 5 14 14សេសលេខ4ត្រាទុក1បាទ5 + 8 13 13 + 1 14 14ត្រាទុក1ទៀតបាទចឹង8ណា1 8 8 + 1គឺ5 9ចឹងអ្នកនរគ្នាសាកគុណមើលត្រូវអត់បាទត្រូវអត់លេខខុសហ្នឹងមិនដឹងឥឡូវយើងគុណមើលត្រូវបើសិនតែត្រូវអ្នកនរគ្នាសាកលេខនេះមួយណាសាកលេខនេះមួយឲ្យវាស្រួលមកណា4 5 6បាទគុណជាមួយនឹង10 11ចឹងនេះគឺលំហាត់ទី4ដែលអ្នកនរគ្នាត្រូវធ្វើ
ហើយ comment ខាងក្រោមនៅចម្លើយបងប្អូនទាំងអស់គ្នាសូមអរគុណចំពោះការតាមដានហើយយើងនឹងរៀនអំពីល្បិចឬក៏អ្វីដែលជាវិធីសាស្ត្រងាយៗបន្ថែមទៀតអានេះគឺជាការសនុបពររបស់សិស្សយើងមកពីរបីនាក់ដែលគាត់សនុបពរខ្ញុំចាំបាច់វាបញ្ចូលគ្នាតាមមកវីដេអូនឹងឲ្យអ្នកទាំងអស់គ្នាតាមដងអរគុណច្រើនសិនជាមានចម្ងល់អ្វីឬក៏ចង់សនុបពរអ្វីអាច comment ខាងក្រោមបានជួបគ្នាវីដេអូក្រោយទៀតចំពោះសិស្សានុសិស្សដែលចង់ចុះឈ្មោះចូលសិក្សាមុខវិជ្ជាគណិតវិទ្យានិងរូបវិទ្យាដែលមានគុណភាពនិងប្រសិទ្ធភាពខ្ពស់អាចចូលរួមវគ្គសិក្សាជាមួយនឹងមជ្ឈមណ្ឌល Feynman Academy ដែលមានទីតាំងនៅក្បែរវិទ្យាល័យអង្គរក្រុងសៀមរាបសូមអរគុណ